សូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីថ្ងៃទី19ខែកុម្ភៈនេះមាសសុខសុភាត្រៀមចេញឲ្យផ្អើលតែម្ដងតារាចម្រៀងល្បីប្រចាំព្រះរាជាណាចក្រកម្ពុជាអ្នកនាងមាសសុខសុភាបានប្រកាសថានៅថ្ងៃទី19ខែកុម្ភៈឆ្នាំ2026នាងនឹងបង្ហាញមុខប្រកាសជាផ្លូវការនៅវត្តមានរបស់នាងនៅត្រនំថ្មីគឺផលិតកម្មរៀមនឹងបង្ហាញបទចម្រៀងថ្មីៗរបស់នាងនៅផលិតកម្មនេះតែម្ដងមាសសុខសុភាបានសរសេរក្នុងទំព័របណ្ដាញសង្គម Facebook របស់នាងនៅថ្ងៃទី2ខែកុម្ភៈឆ្នាំ2021ថាបងប្អូនអ្នកគាំទ្រជាទីគោរពស្រឡាញ់ថ្ងៃនេះនាងខ្ញុំសូមបកស្រាយនៅចម្ងល់របស់បងប្អូនថាតើនាងខ្ញុំនឹងចូលផលិតកម្មមួយណានាងខ្ញុំមាសសុខសុភាសូមបញ្ជាក់ជូននាងជូនថានាងខ្ញុំបានសម្រេចចូលផលិតកម្មរៀមជាផ្លូវការហើយព្រឹត្តិការណ៍នេះស្វាគមន៍វត្តមាននាងខ្ញុំនឹងធ្វើឡើងនៅថ្ងៃទី19ខែកុម្ភៈនៅ The Premier Center Sansok ក៏ជាថ្ងៃដែលនាងខ្ញុំនឹងបង្ហាញបទចម្រៀងថ្មីរបស់នាងខ្ញុំដូចគ្នាសូមបងប្អូនរង់ចាំទស្សនាព្រឹត្តិការណ៍នាថ្ងៃទី19ខែកុម្ភៈខាងមុខនេះដែលយើងខ្ញុំបានត្រៀមនៅការសម្ដែងដ៏អស្ចារ្យមួយសម្រាប់បងប្អូនដើម្បីជាចំណងដៃនិងអនុស្សាវរីយ៍ដែលមិនអាចបំភ្លេចបានសម្រាប់នាងខ្ញុំក៏ដូចជាបងប្អូនអ្នកគាំទ្របាទគួរបញ្ជាក់ផងដែរថាមុនពេលសម្រេចប្រកាសបង្ហាញវត្តមាននៅត្រនំថ្មីខាងលើនេះតារាចម្រៀងល្បីមាសសុខសុភាបានធ្វើឲ្យទស្សនិកជនអ្នកគាំទ្រមានការភ្ញាក់ផ្អើលនៅក្នុងថ្ងៃខួបកំណើតគម្រប់37ឆ្នាំរបស់នាងកាលពីថ្ងៃទី29ខែមករាឆ្នាំ2021ជាមួយការបង្ហាញរូបភាពសិចស៊ីគួរឲ្យខ្នាញ់ជាមួយគ្នានេះមាសសុខសុភាបានយកថ្ងៃពិសេសរបស់នាងនៅដើមឆ្នាំនេះបើកសម្ពោធហាងថ្មីរបស់នាងមាសសុខសុភាសម្រស់ធម្មជាតិផងដែរពិធីខួបកំណើតនិងសម្ពោធហាងថ្មីរបស់មាសសុខសុភាមានការចូលរួមពីសិល្បករសិល្បការិនីរួមអាជីពជាច្រើនហើយហាងមាសសុខសុភាសម្រស់ធម្មជាតិនេះជាតំណាងចែកចាយរបស់ផលិតផលរបស់ក្រុមហ៊ុនសម្រស់ធម្មជាតិដែលមានថកែស្រីឈ្មោះនួនសុនត្រីហៅស្រីអូនតែជាថកែផលិតកម្មរៀមជាត្រនំថ្មីរបស់តារាចម្រៀងមាសសុខសុភាផងដែរទស្សនិកជនមួយចំនួនមើលឃើញថាកាលដែលតារាចម្រៀងមាសសុខសុភាសម្រាប់ពីផលិតកម្មថោនចូលមកផលិតកម្មរៀមដោយរំលងផលិតកម្មធំៗដូចជាហងមាសរស្មីហងមាសនោះបានដោយសារតែនាងសម្លឹងឃើញព្រួយមួយបាញ់បានសត្វពីរពោលគឺចូលផលិតកម្មរៀមក្រៅពីផ្នែកចម្រៀងនាងអាចធ្វើអាជីវកម្មលក់ផលិតផលតាមអនឡាញមាសសុខសុភាសម្រស់ធម្មជាតិនេះតែម្ដងបាទគួរបញ្ជាក់ផងដែរថាមាសសុខសុភាកើតនៅថ្ងៃទី29ខែមករាឆ្នាំ1984នៅខេត្តកំពង់ស្ពឺតែសពថ្ងៃនាងមានអាយុ37ឆ្នាំមាសសុខសុភាជាតារាចម្រៀងល្បីលំដាប់កំពូលក្នុងប្រទេសកម្ពុជាដែលមានទឹកដមសម្លេងពីរោះស្រទន់មាសសុខសុភាមានស្វាមីជាអនិកជនខ្មែរនៅប្រទេសកាណាដាដែលនាងបានសម្រេចចិត្តអះអាងថាធ្លាប់បានរៀបការតាមបែបសាសនាគ្រឹះបំពាក់ចិញ្ចៀននៅព្រះវិហារចំណែកគម្រោងការតាមប្រពៃណីខ្មែររបស់នាងមកដល់ពេលនេះមិនទាន់បាននាងអើពើនោះទេបន្ទាប់ពីបានលុបចោលការពីប៉ុន្មានឆ្នាំមុនដែលមិត្តរួមអាជីពមួយចំនួនថាដោយសារហេតុផលខ្លាចរៀបការរួចធ្លាក់កូតហៅលែងឮនឹងណាមួយនាងសំអាងទៅលើការរៀបការនៅក្រៅប្រទេសម្ដងរួចទៅហើយបាទលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងមាសសុខសុភាដែលសម្រេចចិត្តចូលផលិតកម្មរៀមនៅថ្ងៃខាងមុខនេះ